នេត្រស្រីបញ្ជាក់នៃក្រៀមក្រំជួនអូនយំបង្កប់ក្តីទុកនឹងព្រួយក្រៀមរញ្ជួយរលួយអរ៉ាព្រួអូនអោព្រលឹងដែលស្ងៀមត្រឹងមិនស្ដីក្នុងហឫទ័យសែនអាភ័យនឹងលួននេត្រស្ងួនស្រពោនដោយក្តីទុកចិត្តយើងទាំងពីរប្រាមានក្តីសុខសាន្តដូចគ្នាឈឺចាប់ខ្លោចផ្សាក្រំគ្រាវេទនាកំឡុងហើយទៅទៅដែលដំរើឲ្យពេលត្រូវចាឆ្ងាយចោលក៏អមមានបងអាសូរផងសានសាមនដំមើលដួងចិត្តដឹងថាថ្ងៃនៅអាល័យកែភ្នែកថ្ងៃបញ្ចុះក៏ពិតចុះហេតុមិនដឹកក៏ស្រុកងួនមិនអូនណាត់ចិត្តចង់បងអើយកាមេត្រាស្រីបញ្ជាក់នៃក្រៀមក្រំជួនអូនយំបង្កប់ក្តីទុកព្រួយក្រៀមរញ្ជួយរលួយអរ៉ាព្រួអូនអោព្រលឹងដែលស្ងៀមត្រឹងមិនស្ដីក្នុងហឫទ័យសែនអាភ័យនឹងលួនពេលត្រស្ងួនស្រពោនដោយក្តីទុកខារដួងចិត្តយើងទាំងពីរប្រាមានក្តីសុខសាន្តដូចគ្នាឈឺចាប់ផ្លោតផ្សាក្រព្រាវេទនាគន់លោហេតុអ្វីទៅដែលដំរើឲ្យពេលត្រូវចាងឆ្ងាយចោលបងក៏មានបងអាសូរផងសែនសាមងដំដៃដួងចិត្តទាំងថាថ្ងៃនៅអាល័យភ្នែកថ្លៃបាញ់ជាក៏ពិតចុះហេតុមិនដឹកអូស្រស់ងួនមិនអូនដែលគិតចិត្តចោលបងអើយកាហេតុអ្វីទៅចង់ឆ្ងាយចោលបងតែមានបងអាសូរផងសែនសាមងដំដៃដួងចិត្តនឹងថាថ្ងៃនៅអាល័យតែភ្នែកថ្លៃបញ្ជាក់ក៏ពិតចុះហេតុមិនដឹកក៏ស្រុកងួនមិនអូនណាត់ជាចិត្តចោលបងអើយកាហេតុអ្វីទៅដល់ដំរើពេលត្រូវចាងឆ្ងាយចោលបងអមមានបងអាសូរផងសែនសាមងដំដៃដួងចិត្តនឹងថាថ្ងៃនៅអាល័យកែភ្នែកថ្លៃបាញ់ជាក៏ពិតចុះហេតុមិនដឹកអូស្រស់ងួនមិនអូនដែលគិតចិត្តចោលបងអើយកាចុះហេតុមិនដឹកក៏ស្រស់ងួនមិនអូនដែល
ចិត្តចោលបងអើយកា